ូគឺជាក្បាលនៅលើពិភពលោកទាំងមូលដែលបានជួយមកផែនដីនេះឲ្យទៅទូកុំបានចៃនាំនាមព្រះយាយសុំជាបត្រាព្រះអាមែនមើលថាឲ្យវាពេញមួយមើលសុំព្រះជាម្ចាស់បានប្រកបដោយព្រះពរបានប្រកបដោយព្រះពរគឺជាស្ដេចគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានសេចក្តីសុខសាន្តដល់ជារាជរបស់ព្រះអង្គទាំង8កោដនៅលើផែនដីនេះទូលបង្គំសូមអរគុណព្រះអង្គដែលបានប្រទានព្រះយេស៊ូវឲ្យយាងមកសុគតលោះបាបទូបង្គំដល់អ្នកគ្នាក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែនអាមែនយកទៅដូរយកទៅដូរយកដូរតើយកដូរចែកគ្នាហូមកមកណៃតើហូមកមកណៃទៅ